តើពីមានប្រទេសធំមានអំណាចណាមួយរំលោភច្បាប់អន្តរជាតិទន្ទ្រានឈ្លានពានវាលុកលុយប្រទេសជិតខាងក្នុងគោលបំណងណាមួយរដ្ឋការរុស្ស៊ីបើកការវាយប្រហារដោយកម្លាំងទ័ពទៅលើប្រទេសឯករាជ្យអធិបតេយ្យអ៊ុយក្រែនមកទល់ពេលនេះមានរយៈពេលជាង2ឆ្នាំហើយនៅតែមិនទាន់ឃើញថាចាញ់ឈ្នះរដ្ឋាភិបាលស្វីសបានផ្ញើលិខិតអញ្ជើញទៅកាន់ប្រទេសចំនួន160ប៉ុន្តែមានប្រទេសមិនដល់100មកទល់ថ្ងៃនេះគឺមានតែ90ពីគ្រប់ទ្វីបក្នុងពិភពលោកបានប្រាជ្ញាថានឹងចូលរួមក្នុងជំនួបកំពូលនៅតំបន់ខ្ពង់រាបមួយតំបន់ភ្នំមួយនៅទីក្រុង Birkenstock ប្រទេសស្វីសបាទស្វីសជាប្រទេសឯករាជ្យអព្យាក្រឹតចង់ធ្វើវិភាគធានរួមចំណែកដើរតួជាអ្នកជួយរកសន្តិភាពឲ្យប្រទេសអ៊ុយក្រែនដោយទទួលយកសំណើ10ចំណុចពីទីក្រុង Kiev ឲ្យពិភពលោកជួយរកដំណោះស្រាយបាទសំណួរទី1របស់ខ្ញុំបណ្ឌិតសេងសេរីថាការសម្រេចចិត្តនៃប្រទេសកម្ពុជាមិនចូលរួមវេទិកាស្វែងរកសន្តិភាពសម្រាប់ប្រទេសអ៊ុយក្រែនក្នុងប្រទេសស្វីសនោះនាំឲ្យប្រទេសកម្ពុជាខាតឬក៏ចំណេញអ្វីខ្លះបាទបាទសូមអរគុណលោកសុលខាសានម្ដងទៀតហើយជួយអរគុណបាទលោកសុលបងប្អូនអ្នកស្ដាប់នៅកម្ពុជាដែលនេះតាមមុននឹងយើងឈានទៅដល់ការឆ្លើយទៅខាងនៃចំណេញខ្ញុំក៏ចង់បង្ហាញត្រួសត្រាសថាមកដល់ពេលនេះដោយអ្វីដែលលោកខាសានបានលើកឡើងអញ្ចឹងវាមានរយៈពេល28ខែហើយរវាងសក្តានុពលសង្គ្រាមកាលឡើងនៅក្រែនហើយជាសង្គ្រាមមួយដែលត្រូវពិភពលោកមើលឃើញថាជាសង្គ្រាមឈ្លានពានពីភាគីរុស្ស៊ីហើយគ្រប់គ្នាមើលឃើញថាប្រទេសក្រែនហ្នឹងគឺជាប្រទេសដែលរងគ្រោះដោយសារការឈ្លានពានហើយអ្នកដែលមកពីអ្នកដែលនៅគ្រប់គ្រងប្រទេសក្រែនទាំងសភាវុធទាំងថាវិការទាំងប្រព័ន្ធរដ្ឋតំផ្សេងៗហ្នឹងគេច្រើនសិទ្ធិប្រទេសលោកសេរីហើយក៏ត្រូវបានមើលឃើញថាជាប្រទេសដែលមាននិន្នាការប្រឆាំងជាមួយនឹងរុស្ស៊ីដែរអញ្ចឹងទី1ទី2បើយើងមើលមកដល់ពេលនេះយើងឃើញថាស្ថានភាពរបស់សង្គ្រាមនៅអ៊ុយក្រែនហ្នឹងគឺនៅតែបន្តអូសបន្លាយហើយអ្វីដែលសំខាន់ហ្នឹងគឺវាបង្ហាញអំពីសម្ដាប់ធ្នាប់ពិភពលោកមួយដែលបន្តនៅតែជាសម្ដាប់ធ្នាប់ដែលមានពលពីរធំធំដែលមានពលកុម្មុយនីសហើយនិងពលលោកសេរីបើយើងសង្កេតមើលទៅលើការដួលដើមរបស់ប្រទេសស្វីសនៅក្នុងការស្វែងរកសន្តិភាពនៅក្នុងការបញ្ចប់សង្គ្រាមនៅរុស្ស៊ីនេះហើយបញ្ចប់សង្គ្រាមនៅអ៊ុយក្រែននេះអ្វីដែលយើងគួរសោកស្ដាយដោយអ្វីដែលលោកអាសាបានលើកឡើងថាមានតែ90ប្រទេសទេចូលរួមក៏ប៉ុន្តែក្នុងនោះរឿងដែលគួរសោកស្ដាយបំផុតគឺរុស្ស៊ីមិនត្រូវបានអញ្ជើញឲ្យចូលរួមទេហើយរុស្ស៊ីត្រូវបានមើលឃើញថាជាភាគីសំខាន់ណាស់នៅក្នុងការបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនអ្វីដែលខ្ញុំសង្កេតឃើញមានទស្សនៈពីរធំធំដែលពាក់ព័ន្ធទៅនឹងកម្ពុជាទស្សនៈមួយមើលឃើញថាកម្ពុជាមិនចូលរួមកិច្ចប្រជុំដើម្បីចូលរួមវេទិកាដើម្បីស្វែងរកសន្តិភាពនៅក្នុងប្រទេសក្រែននេះត្រូវបានមើលឃើញថាកម្ពុជានឹងមានចំហទៅតាមប្រទេសចិនដែលចិនបានបដិសេធមិនចូលរួមដោយសារតែហេតុផលមិនមានវត្តមានរបស់រុស្ស៊ីហើយចិនបង្ហាញហេតុផលថាមិនចិនមិនជឿថានឹងអាចរកដំណោះស្រាយស្វែងរកសន្តិភាពបានដោយសារតែភាគីម្ខាងទៀតនឹងអវត្តមានចំណុចមួយទៀតក៏មានទស្សនៈមួយថាកម្ពុជាក៏ស្ថិតនៅក្នុងចំណោមបណ្ដាប្រទេស70ផ្សេងទៀតដែលមានសិទ្ធិនៅក្នុងការបដិសេធមិនចូលរួមនៅក្នុងកិច្ចប្រជុំនេះហើយបើយើងពិនិត្យមើលទៅលើអ្វីដែលអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបច្ចុប្បន្នជាប្រធានប្រតិភូនោះបានបង្ហាញថាមិនចូលរួមនៅក្នុងសន្និសីទឬនៅក្នុងវេទិកានេះដោយសារតែមិនជឿថានឹងអាចស្វែងរកសន្តិភាពបានដោយសារតែមិនមានវត្តមានភាគីជំនួសមួយផ្សេងទៀតជាពិសេសរុស្ស៊ីនោះនៅក្នុងការកិច្ចប្រជុំនេះក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំមើលឃើញអញ្ចឹងខ្ញុំមើលឃើញថាហើយវាជារឿងដែលគួរឲ្យសោកស្ដាយដែលកម្ពុជាមិនបដិសេធមិនចូលរួមសោកស្ដាយត្រង់ថាកម្ពុជាអាចមានឱកាសនៅក្នុងការចែករំលែកនៅបទពិសោធន៍ស្វែងរកសន្តិភាពរបស់ខ្លួនទៅប្រទេសអ៊ុយក្រែនជាពិសេសនៅក្នុងសន្និសីទដែលមានប្រទេស90ប្រទេសដល់90ចូលរួមដោយសារតែកម្ពុជាមានបទពិសោធន៍ស្វែងរកសន្តិភាពទោះបីសន្តិភាពនោះត្រូវបានសម្របសម្រួលដោយការសហវិជាត្រូវបានសម្របសម្រួលដោយបណ្ដាប្រទេសលោកសេរីផ្សេងទៀតក៏ដោយប៉ុន្តែបទពិសោធន៍របស់កម្ពុជាសំខាន់ណាស់នៅក្នុងការចែករំលែកដើម្បីធ្វើឲ្យបង្រួមស្ថានភាពរបស់អ៊ុយក្រែននិងរុស្ស៊ីអាចឈានទៅដល់ការចរចាគ្នាដោយទ្វេភាគីឬក៏ដោយមានការសម្របសម្រួលពីអន្តរជាតិបាទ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 សូមអរគុណលោកសេងវ៉ាន់លីតើខ្មែរចំណេញអ្វីខាតអ្វីបើមើលជ្រុងនិយាយថាកិច្ចការទូតនិងសេដ្ឋកិច្ចបាទលោកសេងវ៉ាន់លីបាទជម្រាបសួរបាទបាទតើប៉ុននឹងតើកម្ពុជានឹងចំណេញអ្វីខ្លះពីការចូលរួមនឹងខ្ញុំគិតថាការប្រកាសមិនចូលរួមរបស់លោកប្រធានបច្ចុប្បន្នរបស់កម្ពុជាឬក៏ពីប្រមុខរដ្ឋាភិបាលហើយនៅដល់ពេលនេះយើងអត់ឃើញមានការឯកភាពថាបញ្ជូនតំណាងកម្ពុជាចូលរួមទេគាត់ថាយើងគិតថាផែជាគ្មានតំណាងចូលរួមទេផងតែអ្វីដែលខ្ញុំសង្កត់សង្កេតឃើញគឺការបដិសេធបញ្ជូនរួមរបស់កម្ពុជានេះតែប៉ុណ្ណឹងវាឆ្លើយតបទៅនឹងសកម្មភាពការទូតមួយចំនួនរបស់រុស្ស៊ីកន្លងមកនេះយើងអាចទស្សនាសន្តានការសម្បត្តិនឹងបានតាមរយៈការចាប់
សន្តិសុខសន្តិភាពដែរដោយសារយើងដឹងហើយថាគេប្រជុំពលស្ដីពីសន្តិភាពអ៊ុយក្រែនដែលរៀបចំដោយស្វីសនេះគឺតាមពិតទៅមិនមែនជាសន្តិសុខដើម្បីបញ្ចប់ការចរចាបញ្ចប់សង្គ្រាមនោះទេដោយលំដាប់សេរីលើកឡើងវាធ្វើឡើងក្នុងគោលបំណងដើម្បីគ្រប់គ្រងអ៊ុយក្រែននិងមិនគ្រប់គ្រងរុស្ស៊ីដូច្នេះបានចំចាស់ផ្ទះដូចលោកហាសានបានលើកឡើងហើយអាចបានចេញរុស្ស៊ីឲ្យចូលរួមតាមពិតវាក៏ជាយុទ្ធសាស្ត្រមួយផ្នែកការទូតបរទេសក្នុងការរក្សាការគ្រប់គ្រងឲ្យមានកាន់តែត្រឹមត្រូវសម្រាប់មេគីឈ្មោះតរកសន្តិភាពតាមត្រូវរបស់អ៊ុយក្រែននៅក្នុងលក្ខណៈយូរវែងអាចផ្សេងក្រែនចង់មកកើតអាកាយភាពគ្នាជុំវិញកលការនៃចំនួនឋានមួយចំនួននៅក្នុងការដោះស្រាយបញ្ហានាអនាគតយើងមុននឹងយើងដឹងការសម្រេចចិត្តរបស់រដ្ឋាភិបាលគឺគាត់ថានៅពេលដែលមានការអញ្ជើញពីភាគីស្វីសមករដ្ឋាភិបាលកម្ពុជានោះគេតែងតែផ្ញើរបៀបវរៈមកជាមួយផងថាការបរិស័ទមិនចូលរួមនេះប្រហែលជាអាចរដ្ឋាភិបាលឬក៏លោកប្រធានបណ្ឌិតបានមើលរបៀបវរៈនៃកិច្ចប្រជុំនោះហើយតែជារួមរងអ្វីដែលយើងទទួលបានពីរបៀបវរៈនៃកិច្ចប្រជុំត្រួតត្រាពីបណ្ដាសាព័ត៌មានទូទៅនោះគឺប្រសិនខាងទៅលើបញ្ហាសុខភាពនុយក្លេអ៊ែរដោយអ៊ុយក្រែនគាត់ចង់សង្កត់ធ្ងន់ទៅលើហានិភ័យដែលបង្កឡើងដោយរោងចក្រខាងពលនុយក្លេអ៊ែរតំបន់សាប៉ូរីសៀដែលរុស្ស៊ីកាត់កម្រិតកាន់កាប់ហើយក៏បញ្ហាសន្តិសុខស្បៀងក៏ជាបញ្ហាមួយដែលសំខាន់អាការដោះស្រាយការរំខាននៃការផ្គត់ផ្គង់ស្បៀងអាហារសកលធម្មតាមកពីការឈ្លានពានរបស់រុស្ស៊ីកន្លងមកហ្នឹងក៏វាបាត់ដល់សេរីភាពនៃវាចររបស់អ៊ុយក្រែនការនាំចេញស្បៀងទៅកាន់ទីផ្សារសកលបន្ថែមទៀតគឺបញ្ហាស្ថានភាពខ្សំសពខាងពលរបស់អ៊ុយក្រែនតែម្ដងយើងសង្កេតឃើញថាការវិបាករបស់រុស្ស៊ីវាធ្វើឲ្យខូចខាតដល់ហេដ្ឋារចនាសម្ព័ន្ធស្ថានភាពរបស់អ៊ុយក្រែនធ្ងន់ធ្ងរណាស់ដែលបញ្ហានេះបង្កផលឲ្យដល់ប្រជាជនអ៊ុយក្រែនក៏ដូចជាស្ថានភាពសេដ្ឋកិច្ចរបស់អ៊ុយក្រែនបញ្ហាទាំងអស់នេះខ្ញុំគិតថាដែលធ្វើឲ្យរដ្ឋាភិបាលកម្ពុជាបរិស័ទមិនចូលរួមព្រោះថាជាសន្និសីទដែលបង្ហាញពីការគ្រប់គ្រងអ៊ុយក្រែនជាងស្វែងរកដំណោះស្រាយជាក់លាក់ណាមួយបើយើងនិយាយអំពីយុទ្ធសាស្ត្រការទូតរបស់អ៊ុយក្រែនតែប៉ុន្តែអាកលិបដើមប្រជុំនេះតែប៉ុន្តែវាមានកម្រងធ្វើឡើងមួយឆ្នាំជាងហើយតាមរយៈកិច្ចប្រជុំការផ្លាស់ការនានាដែលថ្នាក់ក្រុមអ៊ុយក្រែនគ្រប់ដំណាក់ថ្នាក់ជាជំរុញឲ្យកិច្ចសន្និសីទសន្តិភាពនឹងកើតឡើងថ្ងៃ15 16នេះស្វីសដែលចាំចាស់ទាំងគាត់បានចេញទៅហ្នឹងហើយថាចាំប្រទេសព្រោះថាក្នុងនោះមានប្រទេសជាច្រើនពីតំបន់ផ្សេងៗហ្នឹងប្រទេសខ្លះក៏ចូលរួមដែរប្រទេសមួយចំនួនទៀតក៏ប្រកាសមិនចូលរួមហើយប្រទេសមួយចំនួនស្ថាប័នមិនប្រកាសមិនចូលរួមជាប្រមុខរដ្ឋក៏ប៉ុន្តែយ៉ាងហោចណាស់គេក៏បានចាត់តំណែងរបស់ខ្លួនហ្នឹងដើម្បីចូលរួមដើម្បីស្វែងយល់អំពីទិដ្ឋភាពនៃផែនការសន្តិភាពដែលអ៊ុយក្រែនគាត់ដាក់ចេញតាមពិតបើយើងសង្កេតមើលដូចលោកហាសានដឹកឡើងអាគេប្រជុំរពូលដែលកំណត់យកថ្ងៃទី15 16នេះតាមពិតទៅវាជាការរងចាំលទ្ធផលនៃកិច្ចប្រជុំជា7ជាពិសេសលើបញ្ហាអ៊ុយក្រែនដែលធ្វើឲ្យដែលធ្វើឡើងនៅសប្តាហ៍នេះលោកសាមលើកឡើងថាអ៊ុយក្រែនក៏នឹងពឹងថាជា7នេះនឹងពង្រឹងការគ្រប់គ្រងរបស់ខ្លួនដើម្បីជួយជំរុញកិច្ចការបង្ការរបស់អ៊ុយក្រែនក្នុងការបង្កក់លុយឬក៏ទ្រព្យសម្បត្តិរបស់រុស្ស៊ីដែលមាននៅក្នុងទឹកដីអឺរ៉ុបដើម្បីប្រោសរុស្ស៊ីនៅការប្រើប្រាស់ដើម្បីកសាងនិងស្ដារសេដ្ឋកិច្ចឡើងវិញនឹងចំណាយក្នុងវិស័យការពារចិត្តរបស់នេះយើងសង្កេតមើលប្រទេសមិនមែនតែកម្ពុជាទេដែលប្រកាសមិនចូលរួមបើយើងមើលពីវត្តមានមិនចូលរួមឬក៏វត្តមានចូលរួមពីប្រទេសអាស៊ាននឹងមានតែមួយចំនួនដែរយកទៅថ្ងៃថារុស្ស៊ីនៅអ៊ុយក្រែនគឺជាប្រទេសនាំចេញសូសាឡៃនៅប្រេងផ្កាឈូកឬក៏ផលិតផលកសិកម្មផ្សេងទៀតផលិតផលទាំងនេះវាមានសារៈសំខាន់សម្រាប់ប្រទេសសហជាតិណាដូច្នេះការសម្រេចចិត្តចូលរួមមិនចូលរួមវាបង្ហាញពីសារៈសំខាន់នៃដំណាក់កាលផ្នែកសេដ្ឋកិច្ចនិងនយោបាយរវាងប្រទេសសហជាតិអាស៊ានមួយជាមួយនឹងអ៊ុយក្រែនដែររហូតដល់ពេលនេះយើងឃើញថាសហជាតិអាស៊ានមានការបែកបាក់គ្នាទៅលើការចូលរួមមិនចូលរួមប្រទេសមួយចំនួនប្រកាសចូលរួមដូចជាទីម៉ូហ្វីលីពីនសិង្ហបុរីនិងថៃប្រកាសចូលរួមកិច្ចប្រជុំនេះដោយសារគេគិតថាវាអាចនឹងជួយសម្រួលដល់ការដោះស្រាយបញ្ហាស្បៀងនោះឲ្យបានត្រឹមទូលាយហើយកាត់បន្ថយវិបត្តិសេដ្ឋកិច្ចសកលដែលកើតឡើងមិនមែនត្រឹមតែបញ្ហាកូវីដទេសេដ្ឋកិច្ចនេះវាធ្វើឲ្យរាំងស្ទះឬក៏កំណត់សេដ្ឋកិច្ចសកលនេះវាថយចុះប្រទេសមួយចំនួនទៀតក៏មិនទាន់មានភាពច្បាស់លាស់ថាចូលរួមឬមិនចូលរួមដែរគំតែថាគេនឹងពឹងថានឹងចូលរួមដូចជាឥណ្ឌូនេស៊ីអាចនឹងចូលរួមនៅសានឥណ្ឌូនេស៊ីមានបានដាក់ទូរទស្សន៍សំខាន់ក៏អំពីរុស្ស៊ីក៏ស្មានពីអ៊ុយក្រែនហើយយើងឃើញថាចំនួនរវាងភាពដៃជូកូវីវីដូដូជាមួយនឹងលោកសេឡេនស្គីនឹងញាប់តាំងពីសង្គ្រាមកើតឡើងឆ្នាំ2022ចំណែកម៉ាឡេស៊ីគឺគាត់ថាតែជាមិនចូលរួមទេដោយសារម៉ាឡេស៊ីក៏ឡងពត់នឹងបញ្ហាមាននេះហើយចាប់ផ្ដើមតបដល់សំខាន់ទៅលើបញ្ហាមានម៉ានបញ្ហានៅកាសារវាងអ៊ីស្រាអែលនិងកាសាអញ្ចឹងប្រទេសមួយចំនួនផ្សេងទៀតដែលប្រកាសមិនចូលរួមការពីកម្ពុជាគឺឡាវនិងវៀតណាមដែលជាប្រទេសសង្កត់ឲ្យឃើញពីអាសារសំខាន់នៃការប្រកាន់ចំហររឹងមាំរបស់ប្រទេសទាំងពីរនេះប្រទេសទាំងពីរហ្នឹងយើងដឹងថាបានឆ្លងប្រវៀតលើសេចក្តីសម្រាប់របស់អង្គការសហប្រជាជាតិប្រឆាំងទៅនឹងរុស្ស៊ីតែឡែកកម្ពុជាបានគ្រប់គ្រងហើយចូលរួមគ្រប់គ្រងទៅលើការតទល់របស់សេចក្តីសម្រាប់អង្គការសហប្រជាជាតិផងតែក្រោយមកនៅពេលដែលមានការសម្រាប់ដែលមានជួរអាសនៈសិទ្ធិរបស់រុស្ស៊ីកម្ពុជាបានឆ្លងប្រវៀតចំណុចទាំងនេះជារបត់មួយដែលសំខាន់ដែលយើងអាចមើលឃើញថាកម្ពុជាអាចប្រើជាប្រែប្រួលចំហររបស់ខ្លួនពីការតទល់ការឈានជើងរុស្ស៊ីឲ្យបែរមកបង្ហាញអំពីភាពទន់ភ្លន់របស់ខ្លួនជាមួយនឹងតំណែងការទូតជាមួយរុស្ស៊ីហើយក៏ក្រោយមកនេះដោយសារតែការទូតរបស់វៀតជាងឃើញថាសកម្មភាពនៃការទូតរបស់កម្ពុជាត្រូវបានមានភាពកើនឡើងរវាងរុស្ស៊ីនិងកម្ពុជាផលវិបត្តិដែលខ្ញុំអាចមើលឃើញថាវាអាចកើតមានឡើង
សម្រាប់កម្ពុជានោះគឺវាបង្ហាញពីអភិបមិនដឹងណូនៅក្នុងកលការអន្តរជាតិឬក៏សម្រាប់ធ្នាប់ផ្នែកទៅលើច្បាប់ប៉ុន្តែផលប្រយោជន៍ដែលកម្ពុជាទទួលបានយើងគិតថាបើសិនជាកម្ពុជាប្រកាសចូលរួមសន្តិសិទ្ធសន្តិភាពនៅអ៊ុយក្រែននោះគឺកម្ពុជាអាចទទួលបានមួយចំនួនដែរបញ្ហាមួយដែលខ្ញុំមើលឃើញគឺការពង្រឹងចំហបន្ថែមលើការគ្រប់គ្រងរបស់ខ្លួនដោយដំណសំខាន់ទៅលើសម្រាប់ផ្នែកពិភពលោកដែលតែលើច្បាប់ហ្នឹង Rule Based International Order ហើយនៅរសារបាននៅអាចំហទៀងទាត់ដែលម្ដងគ្រប់គ្រងហើយម្ដងទៀតហាក់បដូចជាមានទុតិធនិយមពាក់ព័ន្ធនឹងកិច្ចសន្និធិតពាន់សន្តិភាពនឹងដោយសារតែដូចខ្ញុំលើកឡើងថាដំណើរការសន្តិភាពវាមិនអាចបញ្ចប់ដោយកិច្ចប្រជុំមួយឬក៏ពីរហើយគិតទី1គិតទី1ទៀតតែបានតតចោលទេវាជាដំណើរការនៃការពិភាក្សាវាជា dialogue ជាការចូលរួមនេះវាប្រសាសំខាន់មិនត្រឹមតែបញ្ជាក់បង្ហាញអំពីការតាំងចិត្តរសារនៅចំហរបស់កម្ពុជាកន្លងមកទេវាជួយឲ្យកម្ពុជាអាចបង្រឹងនិងពង្រីកវិស័យការទូតរបស់ខ្លួនបន្ថែមទៀតហើយកម្ពុជាក៏អាចជាប្រទេសដែលលោកបណ្ឌិតសេងវិលឡើងចចូលរួមដោយត្រង់ក្នុងផែនការតាក់តែងផែនការសន្តិភាពសម្ដៅដល់ខ្សែវិបត្តិឬក៏បញ្ចប់វិបត្តិនៅអ៊ុយក្រែនហើយជាប្រទេសបន្ថែមក៏ដូចជាចូលរួមយ៉ាងសកម្មក្នុងបញ្ហាមនុស្សធម៌ប្រធានបទមួយនៃនិព្វានពាក្យសារនៅប្រទេសស្វីសហ្នឹងគឺមនុស្សធម៌នេះជាបញ្ហាចម្បងដែរកម្ពុជាកន្លងមកនេះយើងឃើញថាក្រោយពីកម្ពុជាគ្រប់គ្រងអ៊ុយក្រែនប្រចាំកណ្ដឹងការជំនួយ policy កម្ពុជាបានតាំងចិត្តថានឹងជួយផ្នែកមនុស្សធម៌ដូចជាការបញ្ជូនអ្នកជំនាញរបស់មីងទាំងកំខាន់អង្គការសន្តិជាតិហើយនឹងជការបណ្ដុះបណ្ដាលអ្នកជំនាញមន្ត្រីរបស់អ៊ុយក្រែនទៅលើបញ្ហាហ្នឹងអាចចំណុចតាមនេះដែលវាធ្វើឲ្យជួយគាត់ថាការបដិសេធរបស់កម្ពុជាជាតែតែជំនួយបញ្ជូនអ្នកតំណាងរបស់កម្ពុជានឹងវាធ្វើឲ្យបាត់បង់ចំហរដែលខ្លួនប្រកាន់ខ្ជាប់កន្លងមកហើយក៏វាបង្ហាញអំពីការងាររ៉េមិនទៀងទាត់នៅក្នុងវិស័យការទូតអន្តរជាតិរបស់ខ្លួនបាទបាទបាទសូមអរគុណលោកសេងវ៉ាន់លីបាទខ្ញុំនិយាយរឿងតិចតែបន្តិចទៀតបាទបាទខ្ញុំចង់អរគុណអ្វីដែលបណ្ឌិតសេងសេរីលោកមានប្រសាសន៍ពីខាងដើមអំបញ្ញមិញនោះបាទត្រឹមត្រូវណាគឺថាយើងបាត់បង់ឱកាសល្អពីព្រោះប្រទេសកម្ពុជាធ្លាប់មានពិសោធន៍ធ្លាប់ហែកឆ្លងឆ្លងកាត់សហគមន៍អន្តរជាតិធ្លាប់ជួយដោះស្រាយបញ្ហាក្រោយពីមានសង្គ្រាមឈ្លានពានពីអ្នកខាងទៅលើអ្នកទុនខ្សោយជាខាងបាទហើយអាចមានដូចថាពាក្យពេចន៍ល្អនៅបើសិនតែចូលរួមអឺសហគមន៍អន្តរជាតិក៏បានជួយបញ្ចប់សង្គ្រាមជួយរកសន្តិភាពឲ្យពលរដ្ឋខ្មែរដែរប្រទេសកម្ពុជាដែរបាទហេតុអ្វីបានជារាជរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនសែននិងកូនប្រុសបែរខ្នងដាក់សហគមន៍អន្តរជាតិអញ្ចឹងបាទសំរុំទេបើសមាគមអាស៊ានសង្ហបុរីហ្វីលីពីនឯកឥណ្ឌូនេស៊ីក៏ចូលរួមធ្លាប់ចូលរួមប្រជុំដែរហើយគេនឹងចូលរួមនៅក្នុងសន្និសីទឬក៏កិច្ចប្រជុំកំពូលនេះទៀតបាទឥណ្ឌូនេស៊ីធ្លាប់ចូលជួយដោះស្រាយតាំងពី2022 2023មិននៅស្ងៀមទេមិនមែនថាចូលរួមទេតើប្រទេសកម្ពុជាធ្វើអញ្ចឹងសំរុំទេបើមិនផ្សេងទេខ្ញុំគិតថាចំហរបស់កម្ពុជានៅក្នុងការចូលរួមនេះខ្ញុំមើលទៅបើយើងមើលពីមុំប្រទេសដែលធ្លាប់ឆ្លងកាត់សង្គ្រាមហើយត្រូវបានជួយជ្រោមជ្រែងដោយសហគមន៍អន្តរជាតិក្នុងការបញ្ចប់សង្គ្រាមស្វែងរកសន្តិភាពខ្ញុំគិតថាវត្តមានរបស់កម្ពុជានៅក្នុងការបដិដាមនេះទោះបីយើងទោះបីការបដិដាមនេះត្រូវបានមើលឃើញថាជាការបដិដាមមិនមែនជាការបដិដាមដើម្បីស្វែងរកសន្តិភាពទេប៉ុន្តែជាការបដិដាមដើម្បីស្វែងរកការគ្រប់គ្រងចំពោះអ៊ុយក្រែនក៏ប៉ុន្តែឱកាសនៅក្នុងការបង្ហាញអំពីចេតនាស្វែងរកសន្តិភាពឬក៏ចែករំលែកនៅរសជាតិដែលទទួលបានពីសន្តិភាពឬក៏សេចក្តីសុខដែលទទួលបានពីសន្តិភាពនឹងគឺសំខាន់ណាស់សម្រាប់បណ្ដាប្រទេសផ្សេងផ្សេងទៀតក៏ប៉ុន្តែខ្ញុំអ្វីដែលខ្ញុំមើលទៅហេតុផលដែលកម្ពុជាបដិសេធនឹងអាចថាមានផលប្រយោជន៍មួយចំនួនដែលយើងនឹកស្មានហើយដែលយើងអាចធ្វើការសន្និដ្ឋានបានទីមួយខ្ញុំគិតថានៅពេលដែលកម្ពុជាបង្ហាញចំហមិនចូលរួមអាចនឹងទទួលបាននៅគេហៅថាការយកយល់ពីរុស្ស៊ីព្រោះជាពិសេសតាក់ទងទៅនឹងរឿងបំរល់កាលពីសម័យសង្គ្រាមបើសិនជាកម្ពុជាអាចបង្ហាញចំហច្បាស់លាស់នៅក្នុងការមិនចូលរួមនៅក្នុងវេទិកានេះរុស្ស៊ីអាចពិចារណានៅក្នុងការកាត់បំណុលដែលខ្លួនបានផ្ដល់ជូនកាលពីកំឡុងសង្គ្រាមប៉ុន្តែអ្វីដែលយើងមើលទៅជាការខាត់បងដែរនោះគឺខាត់បងឱកាសនៅក្នុងការបង្ហាញខ្លួននៅក្នុងវេទិកាដែលមានប្រទេសរហូតដល់90ទៅបីជាមានប្រទេស70និងមាននឹងអាចអវត្តមានក្រោយចំណុចមួយទៀតក៏យើងក៏កម្ពុជាក៏អាចត្រូវបានសហគមន៍អន្តរជាតិមើលឃើញថាអាចជាការបង្ហាញនៅការបែកខ្នងទៅលើយន្តការអន្តរជាតិក៏ប៉ុន្តែអ្វីដែលសំខាន់នោះយើងបានសង្កេតឃើញថាការពិភាក្សានេះក៏ឃើញមានការរៀបចំសន្និសីទសាព័ត៌មានស្ដីអំពីការមិនចូលរួមឬក៏ចូលរួមនៅក្នុងវេទិកានេះដែរហើយកម្ពុជាប្រើប្រាស់សារនយោបាយមួយថាកម្ពុជារក្សាជំហរនៅក្នុងការគ្រប់គ្រងទៅលើយន្តការអង្គការសហប្រជាជាតិជាយន្តការដែលអភិជាក្រិតនៅក្នុងជាយន្តការក្នុងការគ្រប់គ្រងទៅលើការស្វែងរកសន្តិភាពតាមយន្តការអន្តរជាតិតាមយន្តការអង្គការសហប្រជាជាតិប៉ុន្តែអ្វីដែលសំខាន់លើនេះការរៀបចំដោយប្រទេសស្វីសនេះគឺ
ជាការរៀបចំដែលហាក់ដូចជាមើលរំលងនៅគេហៅថាភាគីដែលសំខាន់តែប៉ុន្តែស្វីសគួរតែពិចារណានៅក្នុងការអញ្ជើញជាជាងការមើលរំលងឬក៏បដិសេធមិនអញ្ជើញរុស្ស៊ីឲ្យចូលរួមខ្ញុំជឿថាបើសិនជាក្នុងករណីស្វីសអញ្ជើញរុស្ស៊ីឲ្យចូលរួមទោះឲ្យរុស្ស៊ីបដិសេធដល់ខ្លួនឯងវិញអាហ្នឹងវាបង្ហាញអំពីភាពចំណេញនៅក្នុងកម្រិតអន្តរជាតិក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយវេទិកានេះគឺបានផ្តល់ឱកាសជាអ្នកដែលចំណេញធំជាងគេហ្នឹងគឺអ៊ុយក្រែនយើងនិយាយបែបនេះមិនមែនមានន័យថាអ៊ុយក្រែនកើតសង្គ្រាមហើយយើងគិតថាអ៊ុយក្រែននឹងទទួលផលចំណេញប៉ុន្តែក្នុងដំណាក់កាលនេះអ៊ុយក្រែនក៏ស្វះស្វែងរកការគ្រប់គ្រងដែរហើយអ្វីដែលអ៊ុយក្រែនមានឱកាសហ្នឹងគឺទីមួយបានបង្ហាញនៅផែនការសន្តិភាព10ចំណុចទៅបណ្ដាប្រទេស90នោះផងហើយផែនការ10ចំណុចនេះហើយដែលខ្ញុំគិតថាយើងមិនទាន់ដឹងថាផែនការ10ចំណុចនេះមានអ្វីខ្លះទេក៏ប៉ុន្តែខ្ញុំគិតថាប្រវត្តិនាមកម្ពុជានៅទីនោះកម្ពុជានឹងអាចដល់នៅអនុសាសន៍ថា10ចំណុចនេះគួរតែកាត់ចំណុចណាជិះគួរតែដកចំណុចណាគួរតែទុកចំណុចណាគួរតែខានចំណុចណាដើម្បីធ្វើម៉េចឲ្យជាទីរុស្ស៊ីនឹងអាចទទួលយកបានហើយហើយណាក៏អាចទទួលយកការបើកភ្លើងនៅក្នុងការចរចាដែរអានោះចំណុចទី1ចំណុចទី2អ្វីដែលសំខាន់មួយទៀតហ្នឹងគឺលើកនេះទោះបីជាអ៊ុយក្រែនមិនទទួលបានការគ្រប់គ្រងទៅលើផែនការសន្តិភាព10ចំណុចនេះក៏ដោយក៏ប៉ុន្តែអ៊ុយក្រែននឹងទទួលបាននៅការគ្រប់គ្រងផ្នែកខាងហិរញ្ញវត្ថុដើម្បីអាចនឹងបន្តដង្ហើមនៅក្នុងការធ្វើសង្គ្រាមបន្តនេះបើសិនជាក្នុងករណីបែបនេះកើតឡើងមែនស្ថានភាពរបស់អ៊ុយក្រែនឬក៏សង្គ្រាមនៅក្រែនកាន់តែឆាប់ឆេះជាងមុនអានេះហើយដែលខ្ញុំគិតថាបើយើងមើលពីច្រើនមុំយើងឃើញថាវាមានចំណុចវិជ្ជមាននិងចំណុចអវិជ្ជមាននៅក្នុងការបដិសេធមិនចូលរួមនៅក្នុងកិច្ចប្រជុំនេះបាទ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 សូមអរគុណលោកសេងវ៉ានីយើងដឹងហើយបាទលោកមានសាស្ត្រខាងដើមជំហរយើងមិននឹងណោបាទយ៉ាងម៉េចយ៉ាងណានោះបាទហើយខ្ញុំក៏មិនទទួលដែរពីប្រទេសមួយមួយគេមើលប្រយោជន៍ជាតិរបស់គេនៅត្រង់ណាបាទកិច្ចការប្រងកិច្ចការអន្តរជាតិកិច្ចការក្រៅប្រទេសគឺថាប្រយោជន៍ជាតិខ្លួនឯងនៅត្រង់ណាប៉ុន្តែជាទូទៅយើងសង្កេតឃើញបងប្អូនគ្នាថាប្រយោជន៍ជាតិរបស់យើងនេះវាមិនសូវចំប៉ុន្មានទេវាច្រើនតែប្រយោជន៍ដើម្បីតម្រូវចិត្តអ្នកណាមួយក្នុងករណីប្រទេសកម្ពុជាយើងហ្នឹងគឺថាវារឿងសូវៀតផងបណ្ឌិតសេងសេរីមានប្រសាសន៍អំបញ្ញមិនហ្នឹងថាយើងក៏ធ្លាប់ជាពាក់ព័ន្ធគេដែរគេជួយយើងពីការជំនន់សង្គ្រាមបាទជាប្រទេសណែសម្ព័ន្ធមិត្តក្នុងប្លុកបាក់វ៉ាសូវីនោះប្រទេសប៉លូញនោះបាទពីជំនន់មុនហ្នឹងហើយក្រោយមកទៀតឥឡូវនេះក៏យើងក៏ជាពាក់ព័ន្ធចិនដែរពីប្រទេសចិនជួយយើងស្ថិតស្ថាបនៅពេលដែលស្រុកយើងក្រីក្រដោយលោកហ៊ុនសែនមានប្រសាសន៍ខាងដើមថាបើមិនទៅពឹងចិនពឹងអ្នកណាហើយមានអ្នកណាដែលជួយខ្មែរក្នុងក្រីក្រមានចិនបាទឥឡូវនេះខ្ញុំចង់សួរថាតាមលោកមើលឃើញតើរដ្ឋាភិបាលក្រុងភ្នំពេញខ្លាចចិត្តអ្នកណាហើយខ្លាចអ្នកណាជាងអ្នកណាខ្ញុំមិនហ៊ានចូលសេចក្តីស្ថានថាការសម្បត្តិចិត្តមិនចូលរួមរបស់លោកប្រធានបតិភិឬក៏លោកនាយកមន្ត្រីបច្ចុប្បន្នក្នុងការចូលរួមកិច្ចប្រជុំសន្តិភាពនឹងដោយសារតែភាពខ្លាចខ្ញុំមិនហ៊ានចូលសេចក្តីស្ថានទេខ្ញុំតែថាបើយើងតាមបានទៅលើសកម្មភាពការទូតរបស់រុស្ស៊ីនៅទីក្រុងភ្នំពេញហើយយើងឃើញថាវាមានភាពសកម្មខ្លាំងក្រោយអំពីកម្ពុជាធ្វើអនុប្រវត្តិការជួអាសនៈរបស់រុស្ស៊ីនៅក្នុងអង្គការគណៈកម្មការសិទ្ធិមនុស្សហ្នឹងគេឃើញថាតាមពិតធ្វើបាតការធ្វើអនុប្រវត្តិនេះមិនមែនបង្ហាញឲ្យឃើញថាកម្ពុជាគ្រប់គ្រងរុស្ស៊ីក៏ដោយគំតែក៏ជានយោបាយដោយប្រយោលវាជាការបង្ហាញអំពីចំពោះសម្រាប់សម្រួលប្រឆាំងយ៉ាងហោចប្រឆាំងនឹងអាសនៈសម្រាប់របស់គណៈកម្មការសិទ្ធិមនុស្សហើយវាជារបបមួយដែលធ្វើឲ្យរុស្ស៊ីមើលឃើញថាការទូតរបស់ខ្លួននឹងមានភាពមានចំណុចខ្សោយច្រើនដោយសារតែកន្លងមកនេះធ្វើឲ្យប្រទេសកម្ពុជាជាប្រទេសដែលមានភាពចិត្តដាច់ជាមួយរុស្ស៊ីបែបប្រពៃណីក៏ប៉ុន្តែរុស្ស៊ីមិនអាចចោទកម្ពុជាឲ្យធ្វើការសម្រេចចិត្តតាមបែបដែលចង់បានអាចមិននេះខ្ញុំឃើញថាធ្វើឲ្យសកម្មភាពការទូតរបស់ស៊ីទៅបានកើនឡើងមានការផ្លាស់ប្ដូរទស្សនៈមានការផ្លាស់ប្ដូរទស្សនៈពីខាងដឹកនាំជាញឹកញាប់ហើយក៏មានចំនួនកិច្ចពិភាក្សារវាងសន្តិទូរុស្ស៊ីជាមួយនឹងបញ្ញវន្តស្ថាប័នសាវជាវកម្ពុជាមួយចំនួនហើយក៏ដូចជាមានការជួបជាមួយនឹងមន្ត្រីរដ្ឋាភិបាលបានដើម្បីស្វែងរកឱកាសនៃកិច្ចសហការបន្ថែមខ្ញុំគិតថាវាអាចកើតចេញអំពីដូចអ្វីដែលលោកមន្ត្រីសេសេរីលើកឡើងពាក់ព័ន្ធនឹងការផ្ដូរចំហពីការតទៅរុស្ស៊ីឲ្យមកចំហសម្រាប់សម្រួលហើយបង្កើនកិច្ចសហការនេះវាអាចនឹងទទួលបានលទ្ធភាពក្នុងការពិចារណាពាក់ព័ន្ធនឹងបំណុលលើផងហើយវាយើងអាចចូលស្ដីសំខាន់បានថាការសម្រេចចិត្តមិនចូលរួមនេះវាដើរទន្ទឹមនឹងការបដិសេធមិនចូលរួមពីភាគីចិនដែរក៏ប៉ុន្តែយ៉ាងណានោះខ្ញុំមិនហ៊ានចូលស្ដីសំខាន់ថាចិនឬក៏រុស្ស៊ីបញ្ជាឲ្យថ្នាក់ដឹកនាំកម្ពុជានិយាយទេគាត់ថាបើយើងតាមបានមួយចំហវាស្រីគ្នាចំហរបស់ចិនជាមួយចំហរបស់កម្ពុជាពាក់ព័ន្ធនឹងបញ្ហាអ៊ុយក្រែននៅទីប្រជុំនៅស្វីសនេះគឺដូចគ្នាគឺអត់មានបទមានរុស្ស៊ីដែលជាតួអង្គសំខាន់នៅក្នុងចំនួនហើយតែប៉ុន្តែវាមិនគាត់តែបញ្ហាអ៊ុយក្រែនលើកនេះទេដែលដើរស្របជាមួយនឹងចំហរបស់ទីគីចិនកន្លងមកកម្ពុជាក៏បានបង្ហាញចំហស្របជាមួយចិនទៅលើកិច្ចការអន្តរជាតិមួយចំនួនដែរថ្មីៗយើងបានឃើញថាកម្ពុជាបាន
ដើរបន្តនយោបាយអន្តរជាតិស្របជាមួយចិនទៅលើបញ្ហាការបោះឆ្នោតគ្រប់គ្រងប៉ាឡេស្ទីនឲ្យចូលជាសមាជិកពេញលេញរបស់អង្គការសហប្រជាជាតិយើងឃើញថាដើមឡើយបើយើងតាមដាននៅកម្ពុជានៅតែប្រកាន់ជាប់នឹងចំហគ្រប់គ្រងប៉ាឡេស្ទីនជារដ្ឋអង់គ្លេសគ្រប់គ្រងដំណោះស្រាយ two state solution រវាងរដ្ឋទាំងពីរក៏តែមួយរយៈក្រោយមកយើងឃើញថាផលប្រយោជន៍នៃកម្ពុជាទទួលបានពីអាការៈការចំហគ្រប់គ្រងប៉ាឡេស្ទីនដំណោះស្រាយ two state solution នេះវាធ្វើឲ្យតំណែងកម្ពុជាជាមួយនឹង Israel មានការថយចុះហើយកិច្ចសហការនានាដែលកម្ពុជាទទួលបានវាតិចជាងប្រទេសសមាជិកអាស៊ានមួយចំនួនដូចជាវៀតណាមដូចជាថៃដូចជាប្រទេសសិង្ហបុរីជាដើមអញ្ចឹងអ្នកការវិភាគសានៅក្នុងមជ្ឈដ្ឋានអ្នកតាមដានកិច្ចការនយោបាយរាជជាតិមើលឃើញថាកម្ពុជាប្រហែលជាមានការផ្លាស់ប្ដូរចំហរបស់ខ្លួនដោយជំរុញឲ្យមានការកសាងកិច្ចសហការផ្នែកការទូតឬក៏អាចនៅស្ថាបនាផ្នែកការទូតដោយអាចបាក់សាំទូតរបស់ខ្លួននៅទីក្រុង Tel Avivតាមតែក្រោយមកយើងឃើញថាមានការសន្តិនយោបាយមានការប៉ែប្រួលឯសារចិនចាប់ដើមបង្កើតអធិបតេយ្យរបស់ខ្លួននៅតំបន់មជ្ឈិមបូព៌ាគេហើយធ្វើឲ្យកម្ពុជានេះមានឱកាសក្នុងការជំរុញកិច្ចសហការខ្លួនជាមួយនឹងប្រទេសនៅតំបន់មជ្ឈិមបូព៌ាជាពិសេសប្រទេសដែលកាន់ជាប់កាន់សាសនាអ៊ីស្លាមគេឃើញថាក្រោយអំពីការវិលមកកាន់ជាប់ចំហប៉ាឡេស្ទីនគាំទ្រប៉ាឡេស្ទីននេះវាដាស់ស្បនឹងបន្តនយោបាយរបស់ចិនដែរចិនក៏ជាយាមជំរុញឲ្យមាន two state solution ហើយជាជំរុញឲ្យប៉ាឡេស្ទីនទទួលបានជាសមាជិកពេញសិទ្ធិរបស់ការសហប្រជាជាតិដើម្បីធ្វើម៉េចផ្ដល់ការពេញចិត្តឬក៏យើងនិយាយថាធ្វើឲ្យប្រទេសមជ្ឈិមបូព៌ាដែលមានការសាសនាខ្លាំងពេញចិត្តហើយអានេះយើងឃើញថាវាដាស់ស្បនឹងបន្តនឹងមួយទៀតបញ្ហានៅមានម៉ាយើងឃើញថាលោកនាយករដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានបច្ចុប្បន្នបានប្រកាសបញ្ចូលរួមកិច្ចប្រជុំនៅស្វីសដោយសារតែលើកឡើងថាមានភាពគីរុស្ស៊ីហើយកិច្ចប្រជុំនោះមិនអាចបញ្ចប់សង្គ្រាមដោយការបានទេដោយសារតែគីវត្តមានរុស្ស៊ីហើយមានវត្តមានអ៊ុយក្រែនហើយមើលទៅវាមានលទ្ធផលអីចិត្តដល់ប្រព័ន្ធក៏តែយើងបាយមើលអំពីការដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាប្រធានបច្ចុប្បន្នឆ្នាំ2022យើងឃើញថាប្រទេសអាស៊ានមួយចំនួនធំនោះអាចភាពជាមួយនឹងការចូលរួមរបស់ភាគីកម្ពុជាចំពោះដំណោះស្រាយនៅបញ្ហាមានណាទេមានន័យថាសមាជិកអាស៊ានដទៃទៀតជំរុញឲ្យរបបសឹកលើកមេដឹករបបសឹកលោកមេឡានគោរពឬកម្មកម្មជាប់មួយនៅ A5 consensus អាចមានកុងសង្ស៊ី5ចំណុចហ្នឹងតែបានឲ្យមានការចូលរួមពីភាគីអាស៊ានក៏ដូចជាមានតំណាងផ្នែកនយោបាយពីភាគីមានណានៅក្នុងកិច្ចប្រជុំកំពូលរបស់អាស៊ានក៏ប៉ុន្តែចំពោះរបស់កម្ពុជាមានការប្រែប្រួលនៅក្នុងឆ្នាំ2022នៅពេលដែលខ្លួនជាប្រធានអាស៊ានធ្វើបិទតែអាស៊ានមួយចំនួនបដិសេធមិន engage មិនចូលរួមជាមួយភាគីមានណាក៏ដោយកម្ពុជាតាមខែមករាឆ្នាំ2022ហ្នឹងប្រមុខរដ្ឋាភិបាលជំនាន់ហ្នឹងបានធ្វើទស្សនកិច្ចនៅមានម៉ាជួបជាមួយប្រមុខរបបសឹកទាំងដែលបានជួបជាមួយនឹងភាគីលោកជំទាវសាជីទេហើយនៅមិនខានដាក់ទីមើលឃើញថាការជួបដោយគ្មានភាគីចំនួនរាជលោកជំទាវសាជីប្រធានបាក់ NLD នេះវាអត់មានជោគជ័យអត់មានបានផលិតលទ្ធផលវិជ្ជមានណាមួយទេវាកាន់តែធ្វើឲ្យអាស៊ានហ្នឹងបាត់បង់មុខមាត់ប៉ុន្តែលោកអនុជនតែនៅតែជំរុញការជួបពិភាក្សាដើម្បីស្វែងរកដំណោះស្រាយខ្ញុំគិតថាចំហរបស់លោកអនុជនត្រីជាមួយនឹងបញ្ហាមានម៉ានិងចំហបរិស័ទមិនចូលរួមកម្រិតដើមបើការមានអាកិច្ចពិភាក្សាដើម្បីស្វែងរកសន្តិភាពនៅអ៊ុយក្រែននេះវាហាក់បីដូចជាមានភាពខុសប្លែកទាំងដែលធ្វើស្ថានភាពបានដឹងថាលទ្ធផលនៃការចូលរួមឬក៏លទ្ធផលនៃកិច្ចប្រជុំនោះវាមិនអាចផលិតនៅលទ្ធផលវិជ្ជមានដើម្បីបញ្ចប់សង្គ្រាមបានទេប៉ុន្តែយ៉ាងហោចណាស់ប្រទេសមួយចំនួនធំដែលគេចូលរួមនោះដោយសារគេមើលឃើញដោយដែលលោកអនុជនត្រីហ៊ុនសែនមើលឃើញការចូលរួមរបស់លោកនៅបញ្ហាមានម៉ាចឹងយ៉ាងហោចវាជំរុញមានការសន្និធិជជែកដើម្បីរកដំណោះស្រាយដោយសារតែចំនួនអាចកើតមានដំណោះស្រាយបញ្ចប់ចំនួនអាចកើតមានបានតើតែមានការវិភាគសាមានការជជែកតែនឹងខ្ញុំគិតថាជាគោលដៅធំនៃកិច្ចពិភាក្សានៅប្រទេសស្វីសហើយចំណុចមួយទៀតដែលខ្ញុំមើលឃើញថាការសម្បត្តិរបស់លោកអនុជនត្រីឬក៏លោកនាយករដ្ឋមន្ត្រីបច្ចុប្បន្នក្នុងការបញ្ចូលរួមហ្នឹងវាខ្ញុំគិតថាវាមិនមែនជាបញ្ហាចិនដាក់សម្ពាធទេដោយសារតែភាគីចិនគាត់ប្រកាន់ចំហតាំងពីដើមឡើយគាត់វេតូគាត់ប្រឆាំងនឹងអាស័យសម្បត្តិរបស់អង្គការសហប្រជាជាតិតាំងពីដើមឡើយហើយការប្រកាន់ចំហគ្រប់គ្រងរបស់កម្ពុជាចំពោះការតតោឬស្ដីសម្រាប់របស់ការសហប្រជាជាតិប្រឆាំងនឹងរុស្ស៊ីដែលកម្ពុជាគ្រប់គ្រងនោះក៏អត់មានប្រតិកម្មអីជាដំកំភួនឬក៏អវិជ្ជមានអីទៅលើរដ្ឋាភិបាលជំនាន់ដែរតែបើតែគេមើលឃើញថាតំណងកម្ពុជាជាមួយចិនមានចិត្តដឹកខ្លាំងក៏ដោយក៏តែគាត់ថាកម្ពុជាជាប្រទេសមួយដែលគេមានការភ្ញាក់ផ្អើលដោយសារសម្រាប់ចិត្តជឿរើសគ្រប់គ្រងការតតោទៅលើរុស្ស៊ីទាំងដែលប្រទេសដែលគេគិតថាជាបងធំឬក៏ជាប្រទេសដែលមានសិទ្ធិលើការសម្រេចរបស់កម្ពុជាជាចិននោះបរិស័ទគេមានការភ្ញាក់ផ្អើលដោយសារកម្ពុជាចាប់យកសម្រាប់ឆ្នោតពិភពលោកអាចទៅលើច្បាប់ហើយមើលឃើញការតែឈ្លានពានប្រទេសធំទៅប្រទេសតូចគេរំលោភទៅលើគោលការណ៍អង្គការសហប្រជាជាតិស្តីអំពីសិទ្ធិអធិបតេយ្យអានេះមានការភ្ញាក់ផ្អើលអញ្ចឹងជារួមខ្ញុំគិតថាការសម្រេចចិត្តរបស់លោក
ប្រៀនប្រសិទ្ធិឬក៏រដ្ឋាភិបាលកម្ពុជាបានចូលរួមនេះវាអាចហេតុផលផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចក៏ដូចជាមើលឃើញឱកាសនៃការពង្រីកវិសាលភាពនៃកិច្ចសហការរវាងកម្ពុជាជាមួយរុស្ស៊ីដែលជាប្រទេសដែលមានដំណាក់ទំនងផ្នែកការទូតបែបប្រពៃណីហើយក៏មានឱកាសក្នុងការពង្រីកបន្ថែមនៅសក្តានុពលនៃកិច្ចសហការនានាដែលត្រឡប់មករុស្ស៊ីក៏ហាក់ដូចជាមិនសូវបានចិត្តទុកដាក់ហើយយើងឃើញថាដំណើរទស្សនកិច្ចថ្មីរបស់លោកពូទីនមកកាន់វៀតណាមហ្នឹងក៏ជាផលតាមមកហើយឃើញថារុស្ស៊ីក៏នៃការយកចំណាក់ទៅលើកិច្ចសហការផ្នែកសេដ្ឋកិច្ចដែរយើងត្រូវដឹងថាអ្នកចំនួនវិនិយោគិនរុស្ស៊ីច្រើនណាស់ចាប់ដើមភៀសខ្លួនពីតំបន់អឺរ៉ុបពីប្រទេសដែលមានប្រទេសដែលកាសពីខ្លាំងទៅលើរុស្ស៊ីដល់តាមបង្វែរមូលធនមកវិនិយោគនៅក្នុងប្រទេសតំបន់ដែលមានសេរីភាពហើយអាស៊ានជាប្រទេសដែលមានសេរីភាពតំបន់ដែលមានផលិតកម្មខ្ពស់ហើយវៀតណាមក៏ជាប្រទេសដែលមានការកាត់ទីបំផុតការកាន់ចំពោះរបស់កម្ពុជាក្នុងការកែប្រែចំពោះរបស់ខ្លួនពីការគ្រប់គ្រងឲ្យមកបរិស័ទមិនចូលរួមនេះខ្ញុំគិតថាវាអាចនឹងមានផលប្រយោជន៍ផ្នែកខាងបំណុលហើយក៏ដូចជាអាចជំរុញទៅកាត់ទៀលអ្នកវិនិយោគិនរុស្ស៊ីដែលជាខ្លួនពីតំបន់នានាពិភពលោកនៃប្រទេសរុស្ស៊ីបាទបាទសូមអរគុណលោកសេមីលីឥឡូវយើងមើលជ្រុងមួយទៀតបាទឥឡូវយើងទុករឿងដែលគេហៅថាសម្ដាប់ធ្នាប់ពិភពលោកអឺមិនអីទេយើងមានសន្តិភាពខ្លួនយើងហើយយើងមិនខ្វល់ទីណាផ្សេងទេមិនបាច់ចូលរួមជាមួយណាទេបាទហើយក៏រុស្ស៊ីនឹងក៏ជាធ្លាប់មិត្តចាស់យើងឬក៏ជាប្រាក់នៅប្រាក់អំណុលគេទៅសងតាន់អស់ហើយរឿងមួយទៀតទេបណ្ឌិតសេងសេរីលោកហ៊ុនម៉ាណែតលោកធ្លាប់មានប្រសាសន៍ថាដាក់គោះទ្វារបរទេសឲ្យទៅដាក់ទុននៅក្នុងប្រទេសកម្ពុជាបាទហើយតើលោកគិតថាជាឱកាសទី2ដែលលោកហ៊ុនម៉ាណែតអាចឆក់ឱកាសល្អនោះទៅជួបជាមួយនឹងតំណាងប្រទេសផ្សេងផ្សេងទូ90ប្រទេសក៏ដល់100ប្រទេសក៏ដល់ឲ្យទៅដាក់ទុននៅស្រុកខ្មែរបាទយើងនិយាយរឿងប្រយោជន៍របស់យើងឥឡូវយើងថាយើងកុំនិយាយរឿងសំណាក់ធ្នាក់ពិភពលោកចាស់ទុកឲ្យគេហាមណាស់គេដោះស្រាយក៏ប្រយោជន៍យើងក៏វាមានដែរបើថាយើងទៅប្រជុំនៅអ៊ុយក្រែននឹងវាប៉ះពាល់នឹងរុស្ស៊ីហើយមួយវិញទៀតនោះខាងប្រចាំប្រទេសនេះគេថាលោកហ៊ុនសែនគាត់ប្រហែលជាស្ដាប់ចិនច្រើនជាងគេដូច្នេះហើយវាស្ដាប់ចិនទៅក៏វាល្អដែរព្រោះចិនក៏ធ្លាប់ជួយរុស្ស៊ីដែរមកជុំប៉ុន្តែប្រយោជន៍ខ្មែរប្រយោជន៍ប្រទេសជាតិរបស់យើងដែលយើងថាយើងអត់ពឹងណាទេ20ឆ្នាំទៅមុខទៀតនោះគឺថាយើងជាប្រទេសអ្នកមានណាបាទហើយប្រាក់ចំណូលមធ្យម2030នឹងអីហ្នឹងបាទហើយចុះបើយើងមិនទៅរកវិនិយោគទុនបរទេសប្រទេសមួយចំនួនដែលយើងអាចធ្វើមិត្តភក្តិជាមួយគ្នាបានមានពីអាហ្វ្រិកក្តីមានពីអាមេរិកឡាទីនក្តីពីណាពីណីក្តីយើងមិនក៏មិនឆក់ឱកាសហ្នឹងសាក់លោមបាទជាចំណុចមួយដែលគួរឲ្យចាប់អារម្មណ៍តាមពិតទៅយើងឃើញថាលោកហ៊ុនម៉ាណែតតាំងពីឡើងជានាយករដ្ឋមន្ត្រីមកគាត់ប្រើយុទ្ធសាស្ត្រមួយគេហៅយុទ្ធសាស្ត្រតែមួយហើយបាទពេលនេះយើងឃើញថាយុទ្ធសាស្ត្រនេះហាក់ដូចជាមិនទាន់ចេញផ្លែផ្កានៅឡើយហើយអ្វីដែលសំខាន់ហ្នឹងគឺមួយដែលមកវិនិយោគនៅកម្ពុជាហ្នឹងក៏ភាគច្រើនគឺមួយចេញពីចិនចេញពីអីមកវិញទេតែយើងឃើញថាសហគមន៍អឺរ៉ុបឬក៏បណ្ដាប្រទេសលោកសេរីហ្នឹងហាក់ដូចជាធាក់ថយក្នុងការមកវិនិយោគនៅកម្ពុជាក៏ប៉ុន្តែយើងត្រូវស្ដាប់ដែរថាលក្ខខណ្ឌនៃប្រទេសលោកសេរីរួមទាំងអឺរ៉ុបនិងអាមេរិកនេះគឺនៅពេលដែលខ្លួនមកវិនិយោគនៅប្រទេសណាមួយហ្នឹងគឺតែងតែស្ពាយលក្ខខណ្ឌមកជាមួយតែខុសពីភាគីចិនភាគីរុស្ស៊ីលក្ខខណ្ឌដែលប្រទេសអឺរ៉ុបប្រទេសលោកសេរីស្ពាយមកជាមួយហ្នឹងគឺការគោរពសិទ្ធិមនុស្សមានលំហប្រជាធិបតេយ្យការគោរពសិទ្ធិកម្មងារអីជាដើមចឹងហើយកន្លងមកនេះយើងឃើញហើយថាអាចស្ដាយលោកហ៊ុនម៉ាណែតហាក់ដូចជាខកខានមិនបានបកស្រាយបញ្ហាទាំងអស់នោះទេហើយអ្វីដែលសំខាន់ជាងនេះទៅទៀតហ្នឹងគឺលំហប្រជាធិបតេយ្យជាពិសេសអវត្តមានរបស់គណៈបកប្រឆាំងដែលមានសម្លេងគ្រប់គ្រងចិត្តនឹងស្មារតីគណៈបកកណ្ដាលនាយកាលពីឆ្នាំ2013បាទក៏មិនទាន់មានឱកាសនៅក្នុងការត្រឡប់មកសេវៀននៅកម្ពុជាហើយនៅតែជាការទទួលជាបណ្ដាជាតិនៅពេលដែលមានការជាយាមនៅក្នុងការស្វែងរកអ្នកវិនិយោគគឺតែងតែសួរនាំនៅសំណួរទាំងនោះសំណួរថាតើកម្ពុជានឹងមានការបើកលំហនយោបាយឡើងវិញឲ្យសមស្របទេហើយយើងឃើញថាយន្តការអន្តរជាតិមួយចំនួនហ្នឹងក៏មានទាំងយន្តការក្តៅហើយនិងយន្តការត្រជាក់ហើយយន្តការក្តៅហ្នឹងគឺមានតាំងពីរឿងការផ្ដាច់ EBA 20% ការផ្ដាច់ GSP របស់សហរដ្ឋអាមេរិកហ្នឹងមិនទាន់ឃើញមានសញ្ញានៅក្នុងការទទួលយកបានទេអាហ្នឹងទី1ហើយយន្តការត្រជាក់ហ្នឹងក៏យើងឃើញថាមានប្រទេសបណ្ដាប្រទេសមួយចំនួនដែលខ្ញុំបានជម្រាបជូនតាមបណ្ដាសាព័ត៌មានលំមុនថាប្រទេសលោកសេរីមួយចំនួនហាក់ដូចជាផ្ដល់ឱកាសដែរណាគេប្រើពាក្យមួយគេហៅ give him a chance មានន័យថាយ៉ាងហោចណាស់ផ្ដល់ឱកាសឲ្យលោកហ៊ុនម៉ាណែតម្ដងដល់ពួកគេជឿថាមនុស្សចំនួនថ្មីរបស់គណៈបកកណ្ដាលអាជ្ញាហ្នឹងអាចនឹងមានរបៀបរបបនៅក្នុងការរៀបចំសំណាក់ធ្នាប់នយោបាយរបស់កម្ពុជាហ្នឹងឲ្យប្រសើរជាងមុនហើយអាចមានលទ្ធភាពនៅក្នុងការបើកលំហបាទយ៉ាងកាសជំនុំបន្តមកដល់ពេលនេះយើងឃើញថាស្ថានភាពมันមានការប្រែប្រួល
ច្រើនទេហើយជាពិសេសហ្នឹងគឺការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យហ្នឹងនៅតែមានភាពចំពិតដែលបើយើងមើលរបាយការណ៍របស់អង្គការអន្តរជាតិក្នុងការធ្វើការវិនិច្ឆ័យទៅលើសន្ទុះការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យហ្នឹងបន្ទុកយើងនឹងនៅទៀតណាស់បើធៀបជាមួយនឹងបណ្ដាប្រទេសផ្សេងៗទៀតបាទបាទបាទហើយអញ្ចឹងដោយសារតែប្រទេសលោកសេរីប៉ុន្តែប្រទេសខ្លះក៏មានសេរីណាស់ណាប្រមាណដែរតែទៅពីក្រៅទៅដាក់ទុនហ្នឹងបាទមិនពេកក៏យើងមិនព្យាយាមតាក់ទងដោយថាធ្វើមិត្តធ្វើភ័ក្រជាមួយនឹងគេឲ្យគេស្គាល់យើងឲ្យគេដោយថាចង់ប្រស័យតាក់ទងយ៉ាងហោចណាស់ក៏មានការគ្រប់គ្រងប្រទេសយើងលើឆាកអន្តរជាតិតាមផ្លូវការទូតអីខ្លះដែរបើមិនជាយើងមានការពឹងពាក់គេមិនក៏យើងមិនចេះឆ្លៀតឱកាសមិនសេរីខ្ញុំយើងបើយើងពិនិត្យមើលទៅដូចខ្ញុំបានលើកឡើងខាងដើមអញ្ចឹងថាក្រៅតែពីឱកាសនៅក្នុងការបង្ហាញអំពីបទពិសោធន៍បើសិនជាឧទាហរណ៍ថាកម្ពុជាសម្រាប់ពេលនេះយើងឃើញថាកម្ពុជារសារចំហហើយព្រោះនៅពេល3ថ្ងៃទៀតទេនៅក្នុងការរៀបចំហ្នឹងគឺថ្ងៃទី15ថ្ងៃទី16អញ្ចឹង3ថ្ងៃទៀតអញ្ចឹងហើយរយៈពេល3ថ្ងៃនេះខ្ញុំមិនជឿថាកម្ពុជានឹងផ្លាស់ប្ដូរចំហនៅក្នុងការចូលរួមវិញទេប៉ុន្តែខ្ញុំមកទៅឡើងអញ្ចឹងថាបើសិនជាមានការចូលរួមក្រៅតែពីការបង្ហាញវត្តមានរបស់ខ្លួនក្នុងនាមជាប្រទេសដែលធ្លាប់រងគ្រោះហើយទទួលបានសន្តិភាពដោយមានការជំរុញយន្តការជាតិយើងក៏ឆ្លៀតឱកាសក្នុងការផ្ដល់នូវបទពិសោធន៍ចែករំលែកនៅគេហៅថាសមិទ្ធផលនៃការចេញពីសន្តិភាពហ្នឹងសន្តិភាពមួយដែលរៀបចំបានដែលកើតឡើងពីការបញ្ចប់សង្គ្រាមហើយក៏ឆ្លៀតឱកាសក្នុងការបង្ហាញនៅជំហរទៅបណ្ដាប្រទេសផ្សេងៗដើម្បីអាចឲ្យគេពិចារណាក្នុងការមកវិនិយោគកម្ពុជាដែរបាទប៉ុន្តែយើងដូចខ្ញុំបានលើកចឹងថាវាជារឿងដែលគួរឲ្យសោកស្ដាយដែលកម្ពុជាដែលសារជំហរឬក៏បង្ហាញជំហរបដិសេធមិនចូលរួមក្នុងកិច្ចការនេះខ្ញុំមិនដឹងថាតើរដ្ឋាភិបាលខ្លឹមខ្លែងតែផលប្រយោជន៍តើតើទៅនៅរឿងបងរុស្ស៊ីជាមួយនឹងផលប្រយោជន៍ដែលចូលរួមនេះប៉ុណ្ណាទេក៏ប៉ុន្តែយើងឃើញថាជារឿងដែលសោកស្ដាយដែលកម្ពុជាបដិសេធមិនចូលរួមក្នុងកិច្ចប្រជុំនេះបាទបាទបាទសូមអរគុណលោកសេងលីបាទលោកសេងវ៉ាលីបើមិនពេញចិត្តនៅប្រទេសអ៊ុយក្រែនក៏ដោយដោយសារថាអ៊ុយក្រែនក៏មិនជាមិនភាក់អីចិត្តស្និទ្ធអីជាមួយយើងទេវាមិនស្មើនឹងចិនមិនស្មើនឹងអតីតយុទ្ធមិត្តរុស្ស៊ីសូវៀតអីទេបាទយ៉ាងហោចណាស់ក៏ផ្ដល់កិត្តិយសឲ្យប្រទេសស្វីសដែរបាទដែលគេធ្លាប់ចូលរួមបរិច្ចាគវិភាគទានក្នុងបេសកកម្មរក្សាសន្តិភាពនៅប្រទេសកម្ពុជាក្នុងទសវត្ស1990ហ្នឹងដែរបាទបើមិនដូចអញ្ចឹងទេក៏ត្រូវស្វែងរកប្រយោជន៍ឲ្យប្រជាជាតិខ្មែរដែរលោកយល់យ៉ាងម៉េចដែរលោកសេងវ៉ាលីក្រៅតែពីរឿងដែលយើងថាខ្ញុំហៅមកបាទដូចមនុស្សផ្សេងៗបាទខ្ញុំអាចគៀបអ្វីដែលលោកសោកស្ដាយបាទបាទខ្ញុំអាចគៀបអ្វីដែលលោកអាសានលើកឡើងពាក់ព័ន្ធទៅនឹងទូរទស្សន៍របស់ប្រទេសស្វីសដែលជាប្រទេសសម្រាប់សម្រួលហើយដែលប្រទេសកម្ពុជានៅកោការអព្យាក្រឹតតាមពីដើមព្រោះតែប៉ុន្តែមានការចោទពាក់ព័ន្ធទៅនឹងចំហក្រោយៗមករបស់ស្វីសពីភាគីរុស្ស៊ីថាមិនបានកម្ពុជានៅភាគអព្យាក្រឹតឡើយគាត់ថាហើយឡើយតែឡៃស្វីសក៏ជាប្រទេសដែលបានប្រោផលប្រយោជន៍ដល់កម្ពុជាច្រើនហើយជាប្រទេសដែលជំរុញឲ្យមានស្ថិរភាពផ្នែកនយោបាយសន្តិភាពអីជាដើមគឺស្វីសដែលគាត់គេសំខាន់យ៉ាងហោចណាស់គឺថាបើសិនជាគ្មានតំណែងចង់ពោះរបស់ភាគីកម្ពុជាចូលរួមគួរតែមានតំណែងកម្រិតមួយទៀតដែលប្រទេសមួយចំនួនគេបានធ្វើគឺការបញ្ជូនឧបនាយករដ្ឋមន្ត្រីឬក៏អ្នកតំណែងទៀតទៅនឹងដើម្បីចូលរួមដើម្បីធ្វើឲ្យតំណែងចាស់ទៀតមកមើលទៀតតាមតំណែងចាស់ទៀតក៏អាចមានប្រើឱកាសរបស់ខ្លួនឯងក្នុងការចូលរួមជជែកបង្ហាញអំពីសកម្មភាពរបស់រដ្ឋាភិបាលបច្ចុប្បន្នទៅលើឆាកអន្តរជាតិដែរដោយសារតែកន្លងមកយើងឃើញថារដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីបច្ចុប្បន្ននឹងហាក់មានចិត្តដាក់ខ្លាំងទៅលើការធ្វើដំណើរចេញទៅក្រៅប្រទេសដើម្បីប្រម៉ូតមុខមាត់របស់កម្ពុជានៅក្រៅប្រទេសធ្វើតែបន្តតែលទ្ធផលយ៉ាងណានោះយើងអត់ដឹងថាបានចំនួនប៉ុន្មានក៏តែរដ្ឋាភិបាលបច្ចុប្បន្នហាក់ដូចជាយកចិត្តដាក់ខ្លាំងទៅលើការលើកកម្ពស់មុខមាត់ខ្លួនឯងនៅក្រៅប្រទេសក៏តែអាចជាជួបកម្ពុជាសន្តិភាពនៅស្វីសនេះតែប៉ុន្តែមានការចូលរួមពីប្រទេសជាច្រើនតែកម្ពុជាអាចជួបជុំជជែកឆែកដើម្បីតាក់ទាញការវិនិយោគពីប្រទេសដែលចូលរួមនោះហើយវាបង្ហាញអំពីការកម្ពុជានៅចំពោះសកច្បាប់ដែលខ្លួនបានប្រកាន់កន្លងមកក៏ប៉ុណ្្នឹងអាចចំពោះគោរពទៅលើសេរីសម្រាប់នេះច្បាស់គឺថាកម្ពុជាអាចដើរតួនាទីសំខាន់ដែរបាត់តែអាចមិនចូលរួមក្នុងនាមជាប្រមុខរដ្ឋាភិបាលក៏តែថាគួរតែបើសួរខ្ញុំគឺពីថាគួរតែមានការតែងតំណាងតាំងតំណាងឲ្យចូលរួមក្នុងកម្រិតណាមួយដើម្បីទៅឲ្យម្ចាស់ផ្ទះផងហើយដើម្បីបង្ហាញអំពីចំហដែលឥតរារេរបស់កម្ពុជាក្នុងការគោរពហើយនឹងជំរុញឲ្យមានដំណោះស្រាយបែបសន្តិភាពណាមួយកើតឡើងបាទបាទបាទសូមអរគុណលោកសេមលីបាទរបបលោកហ៊ុនសែនធ្លាប់ជាពាក់គុណក្រុងមូស្គូនៅសម័យរួចលោកមានផ្សារខាងដើមអញ្ចឹងមិនសេនស៊ូរីការគ្រប់គ្រងចំនួនសហភាពសូវៀតនោះបាទហើយឥឡូវជាពាក់គុណក្រុងប៉េកាំងទៀតបាទហើយនឹងប្រទេសដទៃទៀតដែលហុចដៃជួយរុស្ស៊ីជាអតីតយុទ្ធមិត្តប្រឆាំងនឹងលោកសេរីនឹងបាទលោកមានប្រសាសន៍ពីខាងដើមថា
កិច្ចប្រជុំកម្ពុជានេះគឺជាកិច្ចប្រជុំមិនសម្ដៅធ្ងន់ទៅរកសន្តិភាពពិតប្រាកដក្នុងចំនួនរបស់រុស្ស៊ីនឹងអ៊ុយក្រែននឹងទេតែគឺថាជារបៀបជារកការគ្រប់គ្រងដល់ប្រទេសអ៊ុយក្រែនទៅវិញអឺប្រទេសមួយដែលឈ្លានពានប្រទេសមួយទៀតដូច្នេះយើងគិតថាយ៉ាងម៉េចនឹងត្រូវឬខុសចំណាយសម្ញទេអានឹងជា basic logic គឺប្រទេសមួយដែលមានកម្លាំងធំជាងហើយឈ្លានពានប្រទេសមួយនោះវាជារឿងដែលមិនត្រឹមត្រូវទេក៏ប៉ុន្តែអ្វីដែលយើងកំពុងតែចែកគ្នានេះយើងចែកគ្នាថាតើតើនឹងអាចស្វែងសន្តិភាពដល់របៀបណាបើភាពទីចំនួនមួយចំនួនទៀតនោះមិនត្រូវបានជើញមិនមែនរុស្ស៊ីបដិសេធមិនចូលរួមទេក៏ប៉ុន្តែរុស្ស៊ីនឹងគឺត្រូវបានគេមិនជើញឲ្យចូលរួមតែម្ដងដូច្នេះហើយដល់ខ្ញុំធ្វើការសន្និដ្ឋានថាជាការស្វែងរកសន្តិភាពសម្រាប់អ៊ុយក្រែនឬក៏ជាការស្វែងរកការគ្រប់គ្រងសម្រាប់អ៊ុយក្រែនតែបើសិនជាការស្វែងរកការគ្រប់គ្រងសម្រាប់អ៊ុយក្រែនមានន័យថាអ៊ុយក្រែននឹងមានកម្លាំងបន្តធ្វើសង្គ្រាមជាមួយរុស្ស៊ីទៀតដែរយ៉ាងណាផ្លូវសង្គ្រាមហ្នឹងឬក៏ការបន្តធ្វើសង្គ្រាមហ្នឹងគឺនឹងអាចពៀរពេលបន្តទៅទៀតដែរក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយការប្រាស្រ័យប្រាសពីសន្តិភាពនៅក្នុងការយកមកធ្វើនៅក្នុងវេទិកានេះយើងទោះបីយ៉ាងណាក៏ដោយក៏យើងនៅជឿទុកចិត្តលើស្វីសដែរថាជាប្រទេសដែលមានចេតនានៅក្នុងការស្វែងរកសន្តិភាពសម្រាប់ពិភពលោកណាបានដើរតួនាទីសំខាន់ណាស់ជាពិសេសតាំងពីសម័យកម្ពុជាកំពុងតែមានចំនួនកាលពីឆ្នាំ90ទសវត្ស80អីនោះចឹងហើយប្រទេសស្វីសនឹងមានប្រវត្តិយូរហើយនៅក្នុងការចូលរួមដើម្បីធ្វើឲ្យរៀបចំសម្រាប់ក្នុងពិភពលោកមួយដែលមានសន្តិភាពសម្រាប់ក្នុងពិភពលោកមួយដែលគ្រប់ច្បាប់ហើយយើងឃើញថាការឈ្លានពានរបស់រុស្ស៊ីមកក្រៅនេះវាជារឿងដែលភ្ញាក់អើណាស់សម្រាប់ពិភពលោកហើយដំបូងឡើយនឹងដោយលោកសេនីលោកឡើងចឹងថាកម្ពុជាក៏បង្ហាញចំហមិនគ្រប់គ្រងទៅលើអំពើឈ្លានពានដែរក៏ប៉ុន្តែក្រោយមកខ្ញុំជឿថាអាចនឹងមានផលប្រយោជន៍ផ្សេងផ្សេងសម្រាប់កម្ពុជាជាពិសេសហ្នឹងគឺផលប្រយោជន៍ពីរុស្ស៊ីដែលយើងដឹងហើយពិភពលោករាល់ថ្ងៃនេះសម្រាប់ក្នុងពិភពលោកហ្នឹងវាមានពីរសម្រាប់ធ្នាប់បើយើងនិយាយស្រួលស្ដាប់ទៅវាមានពីរប៉ុលប៉ុលដែលមានអាមេរិកជាមេប៉ុលហើយនិងប៉ុលមួយទៀតហ្នឹងគឺចិនរុស្ស៊ីហើយយើងឃើញថាកំពុងតែប្រទៀងប្រទង់ដើម្បីធ្វើម៉េចឲ្យវាមានសម្រាប់ធ្នាប់ពីរនៅក្នុងពិភពលោកហ្នឹងហើយមិនមែននៅកម្ពុជាទេខ្ញុំនិយាយដល់នេះមិនមែននិយាយថាយើងគ្រប់គ្រងចំពោះកម្ពុជាទេក៏ប៉ុន្តែប្រទេសតូចៗរួមទាំងកម្ពុជាផងវាប៉ុណ្ណោះវាមានការពិបាកក្នុងការសម្រេចចិត្តក្នុងការចាប់ពលណាមួយក៏ប៉ុន្តែអ្វីដែលកម្ពុជាបើយើងធៀបកម្ពុជាជាមួយនឹងបណ្ដាប្រទេសតូចៗដូចជាឡាវដូចជាភូមាដូចជាថៃហ្នឹងខ្ញុំគិតថាកម្ពុជាហ្នឹងមានលក្ខណៈល្អជាងគេឆ្ងាយណាស់ល្អយកតែមែនទេដោយសារអីយើងមានសន្តិសុខកម្ពុជាយើងបើយើងថារកតែយើងថាមានអៅក្រោះពលមានប្រទេស19រួមទាំងអង្គការសហប្រជាជាតិមួយផងកាលនោះជាម្ចាស់អាត្មិកថៃនៅក្នុងការជួយការពារកម្ពុជាតាក់ទងទៅនឹងការរក្សានៅអភិជាក្រិតភាពតាក់ទងនឹងការរក្សានៅដែនអធិបតេយ្យភាពរបស់កម្ពុជានោះចឹងហើយទោះបីជាពិភពលោកចែកទៅជាពលប្រមាណក៏ដោយក៏កម្ពុជាមានយ៉ាងហើយនោះក៏មានរបាំងការពារមួយដែលអាចឲ្យកម្ពុជានឹងជៀសផុតអំពីប្រទេសមួយដែលខ្លាចទៅជាទំនាប់របស់ឬក៏ខ្លាចទៅជាសៃវៀនរបស់ការប្រកួតប្រជែងអំណាចរបស់ប្រទេសអាមណៃនោះសរុបមកវិញខ្ញុំគិតថាខ្ញុំគិតថាកម្ពុជាអាចជ្រើសរើសមធ្យោបាយការទូតរបស់ខ្លួនបែបណាក៏ដោយទាំងនេះបានផលប្រយោជន៍ខ្ពស់បំផុតបណ្ដាកម្ពុជាហើយផលប្រយោជន៍ខ្ពស់បំផុតសម្រាប់កម្ពុជានេះគឺជាផលប្រយោជន៍ខ្ពស់បំផុតសម្រាប់ប្រជាជនកម្ពុជាហើយប្រជាជនដែលអាចទទួលផលប្រយោជន៍ពីនយោបាយការទូតនោះហើយដោយអ្វីដែលលោកហាសានលើកឡើងចឹងថាគម្រោងនៃការវិនិយោគរបស់បណ្ដាប្រទេសពលទាំងពីរនេះផ្សេងគ្នាណាពលមួយវិនិយោគដោយភ្ជាប់លក្ខខណ្ឌធ្វើម៉េចឲ្យមានការគោរពសិទ្ធិមានការគោរពប្រជាធិបតេយ្យមានការលើកស្ទួយនៅច្បាប់ការងារជាដើមដើម្បីឲ្យរក្សាផលប្រយោជន៍ខ្ពស់បំផុតសម្រាប់ពលរដ្ឋកម្ពុជាក៏ប៉ុន្តែពលមួយទៀតនឹងមិនសូវជាបានគិតភ្ជាប់លក្ខខណ្ឌអីទេគឺគេប្រើយុទ្ធសាស្ត្រមួយគេហៅ P2P G2G បាទសំដៅគឺ government to government មានន័យថានៅពេលដែលរដ្ឋាភិបាលពីរព្រមព្រៀងគ្នាហើយវាមិនសូវជាគិតផលប៉ះពាល់ទៅដល់ផលប្រយោជន៍របស់ពលរដ្ឋទេអានេះហើយខ្ញុំគិតថាបើសិនជាក្នុងករណីរដ្ឋាភិបាលកម្ពុជាអាចតែសាតុល្យភាពរវាងពលទាំងពីរបានចាប់យកផលប្រយោជន៍សម្រាប់កម្ពុជាទាំងពលលោកខាងលិចទាំងពលលោកខាងកើតនេះជាវាស្ពលរុស្ស៊ីចិនហើយនិងពលរ៉ុបហើយនៅអាមេរិកទៅទៀតខ្ញុំគិតថាផលប្រយោជន៍នឹងទទួលបានច្រើនជាងការចាប់យកពលតែមួយនៅក្នុងស្ថានភាពបច្ចុប្បន្ននេះបាទ
បាទប៉ុន្តែមនុស្សសេនស៊ូរីសំថែមបន្តិចបាទមុននឹងជួយនីតិទៅដល់លោកអ្នកសេនឡាលីនៅពេលដែលប្រទេសមួយទៅចាប់ពលទាំងពីរបានធ្វើការរកស៊ីជាមួយគ្នាឬក៏មានការទូតប្រស័យចាក់ទងល្អជាមួយគ្នាតើប្រទេសនឹងឯករាជ្យដែរមិនចឹងឯករាជ្យពេញលេញបើសិនណាជាឯករាជ្យពេញលេញទេគឺថាធ្វើអីនៅតែខ្វះចិត្តគេចឹងហើយលោកយល់យ៉ាងម៉េចបាទបាទជាក់ស្ដែងខ្ញុំថាអធិបតេយ្យភាពរបស់ប្រទេសនីមួយៗហ្នឹងគឺសំខាន់ឯករាជ្យភាពរបស់ប្រទេសមួយៗហ្នឹងសំខាន់ប៉ុន្តែគោលនយោបាយក៏សំខាន់ដែរនៅក្នុងការរក្សាតុល្យភាពហ្នឹងហើយយើងអាចមើលឧទាហរណ៍ប្រទេសវៀតណាមនៅក្បែរខាងយើងអ្នកណាក៏មើលឃើញថាវៀតណាមជាប្រទេសកុម្មុយនីសដែរក៏ប៉ុន្តែហេតុអីបានជាប្រទេសសេរីបាទមកនាំមកវិនិយោគនៅវៀតណាមច្រើនដែរដូច្នេះយើងឃើញថានៅពេលដែលវៀតណាមចាប់ផ្ដើមមានការទោះបីខ្លួនឯងមាននិន្នាការមិនគ្រប់គ្រងសម្ដាប់ធ្នាប់ពិភពលោកសេរីក៏ដោយក៏ប៉ុន្តែខ្លួនឯងហ្នឹងអាចរក្សានៅការគោរពដែលច្បាប់មួយចំនួនជាពិសេសហ្នឹងគឺច្បាប់ការងាររបស់ប្រទេសវៀតណាមហើយមិនបើនិយាយពីប្រទេសវៀតណាមហ្នឹងគឺក្រៅតែពីសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិគ្រប់យ៉ាងហ្នឹងស្ដៀងនៅក្នុងប្រទេសបណ្ដាប្រទេសលោកសេរីតែប្រសិនបើថាយើងបញ្ចេញមតិវិះគន់រដ្ឋាភិបាលអាហ្នឹងរឿងមួយផ្សេងដូច្នេះហើយថាកម្ពុជាក៏មានប្រទេសលោកសេរីនឹងធ្លាប់ជួយជ្រោមជ្រែងដែរតាំងពីក្រោយឆ្នាំ91មកហើយខ្ញុំជឿថាប្រទេសដែលមានទឹកចិត្តសប្បុរសនៅក្នុងការជួយកម្ពុជាហ្នឹងក៏មិនទាន់អស់ចិត្តពីកម្ពុជាដែរគេខំក៏ចង់ឃើញពួកគេជាម្ចាស់អត្តលេខហើយគេក៏ចង់ឃើញកម្ពុជាដើរបន្តមុខដែរក៏ប៉ុន្តែវាអាស្រ័យទៅលើយើងថាតើយើងនឹងមានចំហបែបណាយើងនឹងមានការរៀបចំឲ្យមានការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យក្នុងប្រទេសកម្ពុជាដែរវៀតណាមបាទបាទបាទសូមអរគុណបាទបាទលោកសេងវ៉ាលីមុននឹងបញ្ចប់បាទមានមតិបរទេសខ្លះបាទគេថាហេតុផលដែលធ្វើឲ្យលោកហ៊ុនសែនក្តីឬក៏រដ្ឋាភិបាលលោកហ៊ុនម៉ាណែតក្តីមិនចូលរួមប្រជុំក្នុងកិច្ចប្រជុំកម្ពុជាជួយរកសន្តិភាពឲ្យប្រទេសអ៊ុយក្រែនហ្នឹងគឺថាមកពីលោកស្ដាប់ចិនចង់ចំណុចហ្នឹងខ្ញុំដែលជម្រាបសួរលោកបណ្ឌិតសេងសេរីមាញ់មិញហ្នឹងដូចគ្នាហ្នឹងគឺថាហេតុអ្វីលោកហ៊ុនម៉ាណែតដែលលោកថាលោកចង់ធ្វើឲ្យប្រទេសកម្ពុជាខ្លាយទៅជាប្រទេសអ្នកមានមធ្យមនៅឆ្នាំ2030បាទស្គាល់ថា6ឆ្នាំទៅមុខហើយ2050បាទស្គាល់ថា26ឆ្នាំទៅមុខអាចទៅជាប្រទេសអ្នកមានបាទហើយពឹងពាក់កណ្ដាលហើយបាទមិនហ៊ានទៅរកប្រយោជន៍នៅឆាកអន្តរជាតិបើឱកាសល្អម្លឹងមកដល់ហើយនឹងបាទលើកមាត់ប្រទេសកម្ពុជានឹងក្រោមស្នាដៃរបស់លោកដែលថាជាមនុស្សឈាមថ្មីនឹងលោកសេងវ៉ាលីលោកសេងវ៉ាលីលោកបិទមីក្រូហ្វូនលោកសេងវ៉ាលីលោកបិទមីក្រូហ្វូនលោក mute ដែរបាទលោកសេងវ៉ាលីចេញដាច់បាត់ហើយបាទខ្ញុំមានសំណួរដែលបាទរីករាយណាស់មនុស្សសេងសេរីបាទដែលខ្ញុំចង់សួរតែប៉ុណ្្នឹងដែរបាទគឺថាបើថាយើងឯករាជ្យមែនតើមានអធិបតេយ្យពេញលេញ 100% ហើយយើងធ្វើនយោបាយលើឆាកអន្តរជាតិហ្នឹងយើងអត់បារម្ភពីខ្លាចណានៅណីទេបាទខ្ញុំយល់ពីប្រទេសតូចប្រទេសខ្លាំងប្រទេសខ្សោយអីបាទក៏ប៉ុន្តែយើងហាក់ដូចជាដោយសារតែមើលទៅទាំងអស់គ្នាគឺថាដូចជាយើងនៅខ្លាចចិត្តគេបាទនៅពេលដែលយើងចង់ធ្វើអីមួយទោះជាមើលទៅឃើញថាត្រូវធ្វើក៏ដោយប៉ុន្តែអត់ហ៊ានមនុស្សសេងសេរីលោកយល់យ៉ាងម៉េចបាទបាទតើមកនេះយើងឃើញថាបើយើងមើលគេហៅប្រវត្តិសាស្ត្រសាសម័យរដ្ឋថ្មីថ្មីនេះគឺកាលពីយើងនៅក្រៅអាណានិគមរបស់វៀតណាមគេហៅថាទទួលអធិបតេយ្យនយោបាយពីវៀតណាមហ្នឹងហើយត្រូវបានមនុស្សមួយចំនួនថារដ្ឋបាលសម័យហ្នឹងត្រូវបានលើកបន្ទប់ដល់វៀតណាមហ្នឹងគឺបាទបន្ទាប់នយោបាយរបស់កម្ពុជាហ្នឹងគឺជាបន្ទាប់នយោបាយដែលវៀតណាមគោះឲ្យដែរឥឡូវមកដល់ពេលនេះយើងឃើញថាបន្ទាត់នយោបាយត្រូវធ្វើការត្រូវមានការសំឋានត្រូវបានធ្វើការសំឋានទៀតហើយថាបន្ទាត់នយោបាយរបស់កម្ពុជាទាំងបន្ទាត់នយោបាយការទូតទាំងបន្ទាត់នយោបាយផ្ទៃក្នុងហ្នឹងគឺត្រូវបានទទួលអនុពលពីប្រទេសចិនក៏ប៉ុន្តែអ្វីដែលសំខាន់យើងសង្កេតមើលចេះយើងសង្កេតថាបើយើងទៅមើលលើច្បាប់យើងទៅមើលទៅលើឯកសារកតិយុត្តមួយចំនួនហ្នឹងគឺយើងច្បាស់ណាស់ថាកម្ពុជាគឺជាប្រទេសដែលមានភាពឯករាជ្យបាទម្ចាស់ការខ្លួនឯងធ្វើការសហការដោយស្មោះមុខណាមាននយោបាយការទូតដែលមិនចូលប៉ះសម្ព័ន្ធក៏ប៉ុន្តែនៅពេលដែលមានការអនុវត្តជាក់ស្ដែងចាប់ពីឆ្នាំ91មកយើងឃើញថាកម្ពុជាត្រូវបានមតិអន្តរជាតិឬក៏ត្រូវបានជាពិសេសផ្នែករបស់បណ្ដាលោកសេរីនឹងមើលឃើញថាកម្ពុជាអាចដូចជាមិនឯករាជ្យណាដែលរហូតដល់បច្ចុប្បន្ននេះទុំវិយោគឯមួយចំនួនហ្នឹងក៏ត្រូវបានទោះបីជាមិនកាត់បន្ថយក៏មិនកើតដែរអ្នកវិនិយោគថ្មីថ្មីចូលមកហើយជាដើមអញ្ចឹងហើយខ្ញុំថាវាជាមេរៀនដែរវាជាមេរៀនដ៏សំខាន់ជាពិសេសសម្រាប់រដ្ឋាភិបាលដែលដឹកនាំដោយមនុស្សចំនួនថ្មីថាបទពិសោធន៍ដែលយើងមិនរក្សាមានន័យថាគេចង់
យុវជនលោកសេរីហ្នឹងគឺចង់ឲ្យកម្ពុជាហ្នឹងប្រសើរឡើងទេដើម្បីរុញឲ្យកម្ពុជាប្រសើរឡើងហើយកម្ពុជាធ្វើដំណើរបានរយៈពេលវែងហ្នឹងគឺយើងត្រូវឈរទៅលើប្រជាធិបតេយ្យសេរីភូប៉ាក់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញបាទប៉ុន្តែមកដល់ពេលនេះយើងឃើញថាយុទ្ធសាស្ត្រនយោបាយដែលរុញគណបកប្រឆាំងឲ្យចេញពីសាវានយោបាយកម្ពុជាហ្នឹងបានជាឥទ្ធិពលអវិជ្ជមានច្រើនណាស់សម្រាប់កម្ពុជាដូច្នេះហើយបើសិនជាក្នុងករណីនេះនយោបាយចំនួនថ្មីនយោបាយដែលកំពុងតែដឹកនាំកម្ពុជាបច្ចុប្បន្ននេះជាពិសេសជាមួយចំនួនថ្មីរបស់គណៈកម្មការអំណាចនេះអាចដល់ពិសោធន៍មេរៀនទាំងអស់នេះយកមកដើម្បីកែសម្រួលខ្លះធ្វើម៉េចឲ្យអាចមានលំហក្នុងការប្រកួតប្រជែងខ្ញុំជឿថាកម្ពុជានឹងអាចមានស្ថានភាពនឹងណឡើងវិញហើយការវិនិយោគបរទេសណាថែមបូកជាមួយនឹងការវិនិយោគរបស់ចិនហ្នឹងគឺធ្វើឲ្យអាទុនវិនិយោគគេហៅ foreign investment direct investment ហ្នឹង FDI ហ្នឹងវាគឺតែកើនឡើងវាមានទំហំកាន់តែធំអានេះហើយដែលខ្ញុំជឿថាវាមានផលប្រយោជន៍សំខាន់ណាស់សម្រាប់ពលរដ្ឋខ្មែរនៅក្នុងប្រទេសកម្ពុជាបាទបាទសូមអរគុណបណ្ឌិតសេនស៊ូរីបាទរីករាយណាស់បានជួបជាថ្មីម្ដងទៀតការជួបគ្នាយូរបាទសង្ឃឹមថាយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីលើកក្រោយបាទសូមជួបបងហើយសូមជម្រាបលាត្រឹមប៉ុណ្ណឹងបាទសូមអរគុណសូមអរគុណ